អញ្ញាធរក្នុងតំបន់បានប្រកាសឲ្យដឹងថារោងចក្រចម្រាញ់ប្រេងដ៏ធំបំផុតរបស់រុស្ស៊ីត្រូវបានអគ្គីភ័យឆាប់ឆេះតើអគ្គីភ័យនេះបានបង្កឲ្យមនុស្សរងគ្រោះថ្នាក់ដែរឬទេហើយថាតើមូលហេតុអ្វីទើបបណ្ដាលឲ្យមានអគ្គីភ័យនេះកើតឡើងជាបន្តសូមទទួលជ្រាបសេចក្តីរាយការណ៍មនុស្ស7នាក់បានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដោយម្នាក់ក្នុងចំណោមនោះស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរបន្ទាប់ពីមានអគ្គីភ័យនៅរោងចក្រចម្រាញ់ប្រេងអំរបស់ប្រទេសរុស្ស៊ីនេះបយងតាមអភិបាលក្រុងនៅថ្ងៃច័ន្ទទោះបីជារោងចក្របាននិយាយថាវាកំពុងដំណើរការធម្មតាហើយផែនការផលិតនឹងមិនរងផលប៉ះពាល់ក៏ដោយនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី26ខែសីហាឆ្នាំ2024រោងចក្រចម្រាញ់ប្រេងដ៏ធំបំផុតរបស់រុស្ស៊ីនេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអគ្គីភ័យនៅរោងចក្រចម្រាញ់ប្រេងអំត្រូវបានគ្រប់គ្រងប្រព័ន្ធសុវត្ថិភាពស្វ័យប្រវត្តិរបស់រោងចក្របានរកឃើញភ្លើងឆេះនៅក្នុងឧបករណ៍បច្ចេកវិទ្យាក្រុមហ៊ុនកំពុងដំណើរការដោយធម្មតាលោក Vitaly Kotsenko អភិបាលក្រុងបាននិយាយនៅលើកម្មវិធីផ្ញើសារ Telegram ថាមនុស្ស7នាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដោយម្នាក់ក្នុងចំណោមពួកគេស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងររោងចក្រនេះដែលគ្រប់គ្រងដោយក្រុមហ៊ុន Gazprom នេះបាននិយាយថាអគ្គីភ័យនេះនឹងមិនប៉ះពាល់ដល់ផែនការផលិតរបស់ខ្លួនទេដែលវាអាចនឹងបំពេញការផលិតបានដោយសារសមត្ថភាពផលិតបន្ថែមរបាយការណ៍មួយចំនួននៅលើបណ្ដាញសង្គមបានអះអាងថាមានសម្លេងផ្ទុះដ៏ខ្លាំងមួយដែលអាចស្ដាប់ឮពីចម្ងាយនៅតាមស្រុកជាច្រើននៃទីក្រុងស៊ីបេរីខាងលិចដែលស្ថិតនៅចម្ងាយប្រមាណ 2,700 គីឡូម៉ែត្រភាគខាងកើតទីក្រុងមូស្គូមូលហេតុនៃអគ្គីភ័យនេះមិនទាន់ដឹងច្បាស់នៅឡើយទេរោងចក្រចម្រាញ់ប្រេងរបស់រុស្ស៊ីជាច្រើនត្រូវបានក្លាយជាគោលដៅវាប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនក៏បញ្ជាក់ថារោងចក្រចម្រាញ់ប្រេងអំបានចម្រាញ់ប្រេងឆៅជាង21លានតោនឬស្មើនឹង42ម៉ឺនបារ៉ែលក្នុងមួយថ្ងៃក្នុងឆ្នាំ2022ចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេកុងឡែនឥឡូវនេះ